ជីវិតខ្ញុំវាអាចនឹងមកពីអញ្ចឹងដឹងលុយបុនខ្មោចឲ្យហងរបៀបចឹងខ្ញុំសើនិយាយមែនតែសើហ្មងនិយាយទៅឆ្នាំនេះក៏មកនឹងអ្នកធ្វើវីដេអូមិនអ្នកមើលវីដេអូគឺសេរីនឹងតែមួយហ្មងចូលធីមគ្នាតែមួយសាហាវឌឺសាហាវហ្មងសម្រាប់និយាយពីរឿងហឺបានលុយពី300យកទិញ skin care នឹងបានបើសិនជាយើងនិយាយពីបញ្ហាបើឧទាហរណ៍ថាបងអូនស្រីហឺបានជាមួយនឹងលុយខ្មោចបងអូនស្រីបើគេឲ្យយកទៅទិញទៅទៀតយកទៅប្រកេនប្រសង់បានបធរយកទៅឧទ្ទិសឲ្យគេបានដល់ពេលបងអូនស្រីហឺបានលុយនឹងហើយយកមកទិញលេខ្ញុំហើយបងអូនស្រីទៅប្រើជាលេហើយខ្ញុំទទួលបានលុយនឹងមកហើយខ្ញុំយកទៅណាទៀតចុយចង់វេមកខ្ញុំមែនខ្ញុំនិយាយរឿងហឺបានលុយមិន100ឡើងហ្នឹងកាលពេលហ្នឹងខ្ញុំប្រហែលជាអាយុ19ឆ្នាំមិនដឹង20ឆ្នាំមិនដឹងអ្នកនរគ្នាកាលហ្នឹងម៉ាក់ខ្ញុំនៅលក់បាយសូបហ្នឹងហើយលក់បាយហើយខ្ញុំនៅក្មេងឡើយប៉ុណ្ណឹងមិនក្មេងហើយបន្ទាប់មកទៀតដឹងថាមិនអត់ជិតដល់ថ្ងៃខួបខ្ញុំនិយាយមែនណាឆាកជីវិតខ្ញុំឲ្យពេលជិតដល់ថ្ងៃខួបថ្ងៃអីហ្នឹងគឺពេលហ្នឹងអត់លុយហ្មងកំសត់ខ្លាំងហើយចង់ធ្វើ birthday របៀបថាធ្វើដូចពួកម៉ែអីគេធ្វើ birthday ធ្វើអីរឿងហំហានអីចឹងណាពេលហ្នឹងរបៀបយើងជួយលក់បាយម៉ែមានលុយណាហើយអត់មានបាននិយាយទៅអត់មានលុយមែនរងថ្ងៃយើងច្រើនតែមានតែ20000នឹងខ្លួនអស់ល្វើតហ្មងអស់ល្វើតតែ20000 30000នេះអស់ល្វើតតែមានហ្មងហើយទៅពេលហើយចឹងទៅក៏មានជាការឯងចិត្ត birthday ហងហើយក៏ต้องចិត្តថាចាបើសិនជាត្រូវឆ្នោតទេមិនដឹងល្អមិនទេណាតែលេងឆ្នោតមិនចាំដែរត្រូវហងរបៀបដូចខ្មោចឲ្យចឹងណាគឺហឺបានលុយមកដុំហ្មងប្រហែលជាលុយហ្នឹងលុយរបស់ភ្ញៀវហើយអ្នកទាំងអស់គ្នាក៏មកខមមិនថាជុំមិនក៏មិនហឺហើយមិនក៏មិនឲ្យភ្ញៀវណាគេមកស៊ីបាយស្រូបហើយគេទៅអស់ហើយអត់ដឹងថាភ្ញៀវអ្នកណាទេព្រោះខ្ញុំជាអ្នករៀបចានយល់អត់ខ្ញុំរៀបចានរៀបឆ្នាំងចឹងទៅហើយរបៀបថាលុយហ្នឹងគឺវាយើងគឺជាម្ចាស់លុយហ្មងរបៀបចឹងបងប្រុសខ្ញុំអីគឺដើរកាត់នៅនឹងដើរទៅដើរមកគឺគាត់អត់ឃើញហ្មងហើយដល់ពេលមីខ្ញុំនេះអីថាយើងធ្វើការងារច្រើនជាងគេក៏ថាបានដល់ពេលយើងទៅរៀបចានរៀបអីយើងក៏កន្លែងទៅនឹងក្រុមតុកអារបៀបក្រុមតុកអង្គុយហ្នឹងជួយលុយមីនេះជួយលុយហើយអត់ហ៊ានមាត់ទេណាអាណាគេខ្លាចអាក្រក់ដូចខ្ញុំយកជើងឆ្វេងជន់មុនសិនអញជន់អញ្ចឹងហើយយើងអង្គុយនឹងតុកនឹងធ្វើធម្មតាចឹងហើយព្រោះខ្លាចអីគេពេលយើងក៏ជ្រុលវអ្នកផ្សេងគេមកស្រែកថាអូលុយអញដែរអញ្ចឹងត្រូវការចែកគ្នាចុះមកជន់ស៊ឺលើកយកមកចឹងហើយឡងមកដុំហើយឃើញតែ10000ខ្ញុំនោះទឹកក្នុងចិត្តហ្នឹងថាយ៉ាងហោចណាស់ក៏បាន4 50000ដែរ4 50000ជំនាន់ហ្នឹងគឺគាត់ថាច្រើនណាស់អ្នកនរគ្នានៅអង្គកប៉ៅចឹងបុកហើយដើរយកចានលើកឲ្យលាងទុកកន្លែងចានឲ្យហើយចឹងដើរទៅកន្លែងក្រួយស្ងាត់ដល់កន្លែងចិត្តបន្ទប់ទឹកស្ងាត់ពលិតចេញមកអ្នកនរគ្នាពេលដែលឈូសលុយចាំតិចខ្ញុំប្រាប់ពីតម្រងឈូសហ្នឹងអធិស្ឋានអត់មានលុយនឹងខ្លួនហ្នឹងមិនដឹងអត់មានលុយសោះហ្មងនេះរបៀបអញ្ចឹងហើយបន្ទាប់មករបៀបដូចយកនោះក្តាប់មកអញ្ចឹងខ្ញុំដាក់ក្នុងកប៉ៅចឹងពេលខ្ញុំដកចេញមកអានេះឧទាហរណ៍ថានេះជាក្តាប់10000ចុះពេលហ្នឹងគឺក្តាប់10000នៅពីលើហើយតោះមកខ្ញុំមិនឈូសវាជា2ចាផ្ទាស់វាចង់ចេញមកអ្នកទាំងអស់គ្នាឆិតវាចឹងណាពេលអាលុយដែលប្រកបនៅខាងក្នុងនេះនឹងក្តាស់ម៉ាននេះមែនក្តាស់ហ្នឹង$100ហ្មងអញញិចមកស្លឹកអត់ហ្មងព្រំភើពេលញ័រដៃទៅថាចឹងឡងញ័រដៃចឹងញិចភឹប100ញិចមកស្លឹកទៀត200ញិចមកស្លឹកទៀត300ឡងសើចឹងហើយញិចមកមានក្តាប់50000មានក្តាប់50000 2 3ស្លឹកហើយអូកាលហ្នឹងបានចូលខ្ទេច$400សួរថាយកធ្វើអីអញខ្លងខ្លាចជាអ្នកមានហើយពេលហ្នឹងឡើងខ្ញុំសម្រាប់ក្តីសម័យខ្ញុំដូចជាការហ្នឹងហ្នឹងយកទៅបងចូលរៀនដើរម៉ូដើរអីហ្នឹងគាត់ទៅខ្ញុំគិតថាអាចនឹងឆាកជីវិតខ្ញុំវាអាចនឹងមកពីអញ្ចឹងដឹងលុយបុនខ្មោចឲ្យហងរបៀបចឹងហើយពេលហ្នឹងសួរថាខ្ញុំយកទៅធ្វើគេខ្លះទៀតមែនគឺខ្ញុំយកទៅជូនម៉ែខ្ញុំមែនខ្ញុំឲ្យម៉ែខ្ញុំមកថាហ្នឹងខ្ញុំអត់តែស្គាល់វត្តព្រោះពេលហ្នឹងយើងក្មេងអត់ដឹងថាត្រូវទៅធ្វើបុណ្យអីមិនអីអត់ទេគឺខ្ញុំឲ្យម៉ែខ្ញុំគឺអញ្ចឹងមកថាអានេះវាគឺជាការធ្វើបុណ្យរបស់យើងជូនកសលដល់ម្ចាស់លុយគេហើយនិយាយរឿងហ្នឹងមួយចុះប៉ុន្តែខ្ញុំបានឲ្យម៉ាក់ខ្ញុំកាលហ្នឹងឲ្យដូចជា100មិនដឹងតែដឹងតែឲ្យលុយហ្នឹងគឺនៅក្នុងចំណែកហ្នឹងគឺខ្ញុំមានឲ្យម្ដាយខ្ញុំដែរអញ្ចឹងហើយគឺយើងអត់អីណាយើងស៊ីសងគ្នាបានទេហើយលុយហ្នឹងដែលធ្វើឲ្យខ្ញុំហ្នឹងយកទៅចូលរៀនដើមម៉ូដហើយពេលដែលដើមម៉ូដហើយវាធ្វើឲ្យជីវិតរបស់ខ្ញុំវាកាន់តែឡើងពីមួយកម្មទៅមួយកម្មវាពីដំណើរជីវិតពីមួយកន្លែងទៅមួយកន្លែងអញ្ចឹងណារស័តមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងទៅអញ្ចឹងមិនប្រកាសថាលុយទាំងអស់ហ្នឹងសិតតែប្រភេទខ្មោចបិសាចសាហាវទេជួនកាលហ្នឹងទៅលុយទេវតាគេប្រទានឲ្យយើងអញ្ចឹងឯណាបងអូនស្រីអញ្ចឹងបងអូនស្រីយកមកទិញលេបងគឺអត់ខុសទេទេវតាអាចនឹងប្រទានលុយមកឲ្យបងអូនស្រីយកមកទិញលេបងខ្លាចជាសម្រស់ស្រស់ស្អាតដល់ពេលណែទៅស្រស់ស្អាតជួបជាមួយនឹងគូដែលបរិសុទ្ធទៀតគឺឆាកជីវិតខ្លួនឯងក៏ល្អម្ល៉េះកូនអានេះគេហៅថាលុយព្រះប្រទានណាយល់ទេជីវិតខ្ញុំវាអាចនឹងមកពីអញ្ចឹងដឹងលុយបុនខ្មោចឲ្យហងរបៀបអញ្ចឹងខ្ញុំសើនិយាយមែនតែសើហ្មងនិយាយទៅឆ្នាំនេះក៏មកនឹងអ្នកធ្វើវីដេអូមិនអ្នកមើលវីដេអូគឺសេរីនឹងតែមួយហ្មងចូលធីមគ្នាតែមួយសាហាវឌឺសាហាវហ្មងសម្រាប់និយាយពីរឿងហឺបានលុយពី300យកទិញ skin care នឹងបានបើសិនជាយើងនិយាយពីបញ្ហាបើឧទាហរណ៍ថាបងអូនស្រីហឺបានជាមួយនឹងលុយខ្មោចបងអូនស្រីបើគេឲ្យយកទៅទិញទៅទៀតយកទៅប្រកេនប្រសង់បានបធរយកទៅឧទ្ទិសឲ្យគេបានដល់ពេលបងអូនស្រីហឺបានលុយនឹងហើយយកមកទិញលេខ្ញុំហើយបងអូនស្រីទៅប្រើជាលេហើយខ្ញុំទទួលបានលុយនឹងមកហើយខ្ញុំយកទៅណាទៀតចុយចង់វេមកខ្ញុំមែនខ្ញុំនិយាយរឿងហឺបានលុយមិន100ឡើងហ្នឹង
កាលពេលហ្នឹងខ្ញុំប្រហែលជាអាយុ19ឆ្នាំមិនដឹង20ឆ្នាំមិនដឹងអ្នកនរគ្នាកាលហ្នឹងម៉ាក់ខ្ញុំនៅលក់បាយស្រូបហ្នឹងហើយលក់បាយហើយខ្ញុំនៅក្មេងឡើយឯងប៉ុណ្ណឹងមិនក្មេងហើយបន្ទាប់មកទៀតដឹងថាមិនអត់ជិតដល់ថ្ងៃខួបខ្ញុំនិយាយមែនណាឆាកជីវិតខ្ញុំឲ្យពេលជិតដល់ថ្ងៃខួបថ្ងៃអីហ្នឹងគឺពេលហ្នឹងអត់លុយហ្មងកំសត់ខ្លាំងហើយចង់ធ្វើ birthday របៀបថាធ្វើដូចពួកម៉ែអីគេធ្វើ birthday ធ្វើអីរឿងហំហានអីចឹងណាពេលហ្នឹងរបៀបយើងជួយលក់បាយម៉ែមានលុយណាហើយអត់មានបាននិយាយទៅអត់មានលុយមែនរងថ្ងៃយើងច្រើនតែមានតែ20000នឹងខ្លួនអស់ល្វើតហ្មងអស់ល្វើតតែ20000 30000នេះអស់ល្វើតតែមានហ្មងហើយទៅពេលហើយចឹងទៅក៏មានជាការឯងចិត្ត birthday ហងហើយក៏ต้องចិត្តថាចាបើសិនជាត្រូវឆ្នោតអីមិនដឹងល្អមិនទេណាតែលេងឆ្នោតមិនចាំដែរត្រូវហងរបៀបដូចខ្មោចឲ្យចឹងណាគឺរើសបានលុយមកដុំហ្មងប្រហែលជាលុយហ្នឹងលុយរបស់ភ្ញៀវហើយអ្នកទាំងអស់គ្នាក៏មកខមមិនថាជុំមិនក៏មិនរើសហើយមិនក៏មិនឲ្យភ្ញៀវណាគេមកស៊ីបាយស្រូបហើយគេទៅអស់ហើយអត់ដឹងតែភ្ញៀវអ្នកណាទេព្រោះខ្ញុំជាអ្នករៀបចានយល់អត់ខ្ញុំរៀបចានរៀបឆ្នាំងចឹងទៅហើយរបៀបថាលុយហ្នឹងគឺវាយើងគឺជាម្ចាស់លុយហ្មងរបៀបចឹងបងប្រុសខ្ញុំអីគឺដើរកាត់នៅនឹងដើរទៅដើរមកគឺគាត់អត់ឃើញហ្មងហើយដល់ពេលមីខ្ញុំនេះអីថាយើងធ្វើការងារច្រើនជាងគេក៏ថាបានដល់ពេលយើងទៅរៀបចានរៀបអីយើងក៏កន្លែងទៅនឹងក្រុមតុកអារបៀបក្រុមតុកអង្គុយហ្នឹងជួយលុយមីនេះជួយលុយហើយអត់ហ៊ានមាត់ទេណាអាណាគេខ្លាចក្រក់ដូចខ្ញុំយកជើងឆ្វេងជន់មុនសិនអញជន់ចឹងហើយយើងអង្គុយនឹងតុកនឹងធ្វើធម្មតាចឹងហើយព្រោះខ្លាចអីគេពេលយើងក៏ជ្រុលវអ្នកផ្សេងគេមកស្រែកថាអូលុយអញដែរចឹងត្រូវការចែកគ្នាចុះមកជន់ស៊ឺលើកយកមកចឹងហើយឡងមកដុំហើយឃើញតែ10000ខ្ញុំនោះទឹកក្នុងចិត្តហ្នឹងថាចាយ៉ាងហោចណាស់ក៏បាន4 50000ដែរ4 50000ជំនាន់ហ្នឹងគឺគាត់ថាច្រើនទេអ្នកនរគ្នាដល់កប៉ៅចឹងបុកហើយដើរយកចានលើកឲ្យលាងទុកកន្លែងចានឲ្យហើយចឹងដើរទៅកន្លែងក្រួយស្ងាត់តែកន្លែងចិត្តបន្ទប់ទឹកស្ងាត់ពលិតចេញមកអ្នកនរគ្នាពេលដែលឈូសលុយចាំតិចខ្ញុំប្រាប់ពីតម្រងឈូសហ្នឹងអធិស្ឋានខ្ញុំអត់មានលុយនឹងខ្លួនណាមិនខ្ញុំអត់មានលុយសោះហ្មងនេះរបៀបអញ្ចឹងហើយបន្ទាប់មករបៀបដូចយកនោះក្តាប់មកអញ្ចឹងខ្ញុំដាក់ក្នុងកប៉ៅចឹងពេលខ្ញុំដកចេញមកអានេះឧទាហរណ៍ថានេះជាក្តាប់10000ចុះពេលហ្នឹងគឺក្តាប់10000នៅពីលើហើយតោះមកខ្ញុំមិនឈូសវាជា2ចេះផ្ទាស់វាចឹងចេញមកអ្នកទាំងអស់គ្នាឆិតវាចឹងណាពេលអាលុយដែលប្រកបនៅខាងក្នុងនេះនឹងក្តាស់ម៉ាននេះមែនក្តាស់ហ្នឹង$100ហ្មងអញញិចមកស្លឹកអត់ហ្មងរំភើបពេលញ័រដៃទៅថាចឹងឡងញ័រដៃចឹងញិចភឹប100ញិចមកស្លឹកទៀត200ញិចមកស្លឹកទៀត300ឡងសើចឹងហើយញិចមកមានក្តាស់50000មានក្តាស់50000 2 3ស្លឹកហើយអូកាលហ្នឹងបានចូលខ្ទេច$400សួរថាយកធ្វើអីអញខ្លងខ្លាចជាអ្នកមានហើយពេលហ្នឹងឡើងខ្ញុំសម្រាប់ក្តីសម័យខ្ញុំដូចជាការហ្នឹងហ្នឹងយកទៅបងចូលរៀនដើរម៉ូដើរអីហ្នឹងក៏ទៅខ្ញុំគិតថាអាចនឹងឆាកជីវិតខ្ញុំវាអាចនឹងមកពីអញ្ចឹងដល់លុយបុនខ្មោចឲ្យហងរបៀបចឹងហើយពេលហ្នឹងសួរថាខ្ញុំយកទៅធ្វើគេខ្លះទៀតមែនគឺខ្ញុំយកទៅជូនម៉ែខ្ញុំមែនខ្ញុំឲ្យម៉ែខ្ញុំន័យថាហ្នឹងខ្ញុំអត់តែស្គាល់វត្តស្គាល់វាព្រោះពេលហ្នឹងយើងក្មេងអត់ដឹងថាត្រូវទៅធ្វើបុណ្យអីមិនអីអត់ទេគឺខ្ញុំឲ្យម៉ែខ្ញុំគឺអញ្ចឹងន័យថាអានេះវាគឺជាការធ្វើបុណ្យរបស់យើងជូនកសលដល់ម្ចាស់លុយគេហើយនិយាយរឿងហ្នឹងមួយចុះប៉ុន្តែខ្ញុំបានឲ្យម៉ាក់ខ្ញុំកាលហ្នឹងឲ្យដូចជា100មិនដឹងតែដឹងតែឲ្យលុយហ្នឹងគឺនៅក្នុងចំណែកហ្នឹងគឺខ្ញុំមានឲ្យម្ដាយខ្ញុំដែរអញ្ចឹងហើយគឺយើងអត់អីណាយើងស៊ីសងគ្នាបានទេហើយលុយហ្នឹងដែលធ្វើឲ្យខ្ញុំហ្នឹងយកទៅចូលរៀនដើមម៉ូដហើយពេលដែលដើមម៉ូដហើយវាធ្វើឲ្យជីវិតរបស់ខ្ញុំវាកាន់តែឡើងពីមួយកម្មទៅមួយកម្មវាពីដំណើរជីវិតពីមួយកន្លែងទៅមួយកន្លែងអញ្ចឹងណារស័ព្ទមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងទៅអញ្ចឹងមិនប្រកាសថាលុយទាំងអស់ហ្នឹងសិតតែប្រភេទខ្មោចបិសាចសាហាវទេជួនកាលអញ្ចឹងទៅលុយទេវតាគេប្រទានឲ្យយើងអញ្ចឹងឯណាបងអូនស្រីអញ្ចឹងបងអូនស្រីយកមកទិញលេបងគឺអត់ខុសទេទេវតាអាចនឹងប្រទានលុយមកឲ្យបងអូនស្រីយកមកទិញលេបងខ្លាចជាសម្រស់ស្រស់ស្អាតដល់ពេលអូនឯងទៅស្រស់ស្អាតជួបជាមួយនឹងគូដែលបរិសុទ្ធទៀតគឺឆាកជីវិតអូនឯងក៏ល្អម្លេះកូនអានេះគេហៅថាលុយព្រះប្រទានណាយល់ទេ